កិច្ចសម្ភារតទៀតអើសម្ភារតទៀតហ្នឹងចាចាថ្ងៃនេះមកម៉ោង2រឿងហ្មងចាអឺគឺពាក់ព័ន្ធទៅនឹងរឿងរ៉ាវរបស់បងអូនស្រីដែលគាត់បានមកដល់ស្ថានីយ៍វិទ្យុ ABC បន្តតែម្ដងគាត់និយាយរឿងថាគាត់ចិត្តដល់ថ្ងៃភ្ជាប់ពាក្យអីក្រុមការងារចាឥឡូវយើងជួបមួយគាត់ផ្ទាល់ហ្មងទៅចិត្តដល់ថ្ងៃកែឥឡូវយើងជួបមួយគាត់ផ្ទាល់ព្រោះគាត់ទៅមកដល់ហើយចៃដន់ក៏ហៅគាត់មកសម្ភារហ្មងទៅព្រោះគាត់ជ្រុលជីចង់មកហើយចាមិនចេញការកានិកាអញ្ចឹងហ៎មិនចេញការអូសម័យឥឡូវអត់ស្គាល់គ្នាអញ្ចឹងគេហៅដែរហ្នឹងហើយមកឥឡូវសុំជួបមួយខាងបងអូនស្រីតែម្ដងចានិយាយមកអូនចាប្រាប់ឈ្មោះទីតាំងទីកន្លែងឲ្យមានបញ្ហាអីឬអីប្រាប់មកចានិយាយមកលាក់ឈ្មោះលាក់ឈ្មោះបានតោះតោះលាក់ឈ្មោះហើយមានបញ្ហាអីអូនចាមានបញ្ហារឿងដែលថាខ្ញុំមានបញ្ហាដោយថាខ្ញុំចិត្តរៀបការមួយគូដឹងហើយមានមនុស្សប្រុសដែលខ្ញុំអត់ស្គាល់សរសៃឋានហើយបានឆាតមកខ្ញុំមកដោយថាខ្ញុំទៅបង្កើត Facebook នឹងលេងបងចាហើយគាត់ឃើញរូបខ្ញុំហ្នឹងគាត់យកទៅកាត់តដាក់ជាមួយគាត់មានរូបទេមានតបងចាមកក្រុមការងារយកមកបន្តិចមកចាសំរូបបន្តិចចាក្នុងក្របងឲ្យតែមកបន្តទៀតអូនហើយមិនទៀតហើយគូដដឹងខ្ញុំហ្នឹងគាត់បានចោទខ្ញុំថាខ្ញុំមានប្រុសមានអីចឹងចុះអ្នកឯងស្គាល់គ្នាមួយគូដដឹងបានប៉ុន្មានខែបានប៉ុន្មានឆ្នាំមួយឆ្នាំជាងមួយឆ្នាំជាងមុនពេលសម្រេចចិត្តរៀបការចាអឺបើសិនជាមួយឆ្នាំជាងមិនបានគាត់ទៅចោទយើងគាត់ចោទដោយសារមូលហេតុអីគាត់ឃើញរូបហ្នឹងដល់ពេលគាត់សួរខ្ញុំថាលេងឆាតជាមួយប្រុសឬក៏មិនមានមិនជាមួយម្នាក់ប្រុសហ្នឹងចាហ្នឹងហើយហើយខ្ញុំអត់ដែរស្គាល់ម្នាក់ប្រុសហ្នឹងផងអត់ដែរស្គាល់អត់ដែរស្គាល់ទេហើយ account Facebook ហ្នឹងបើកមែនរយៈពេលមែនទំប្រើដែរហ្នឹងបានន័យថាដែរលេង Facebook ទេចាទំបើកចាអឺចោះពីមុនមកធ្លាប់មានសង្សារអីអត់ទេអត់ទេអត់ធ្លាប់ទេចាមុនមកជួបគូតម្ដងហ្នឹងក៏អត់មានទេចាអត់ធ្លាប់មានទេហើយអឺដល់អញ្ចឹងអូនឯងមាន account Facebook របស់ខាងម្នាក់ដែលចោតរឯងថាជាគេចោតហ្នឹងចោតរបៀបមិនអាចប្រៀបពីសារហ្នឹងទាំងស្រុងមកចៅបង្ហាញសារហ្នឹងមកទាំងស្រុងមើលសារហ្នឹងរបៀបមិនហើយយើងឆាតសួរគាត់មើលគាត់និយាយពីអីគេហើយគាត់ឆាតមកឯងឬឆាតទៅសង្សារទៅគូតម្ដងឯងអត់ទេឆាតមកទូរស័ព្ទហ្នឹងឆាតមកគេនិយាយខ្លះគំនងចោចោមិនបានគូតម្ដងហ្នឹងបើឆាតមកទូរស័ព្ទយើងហ្នឹងទូរស័ព្ទហ្នឹងព្រោះខ្ញុំប្រើជាមួយគាត់ប្រើទូរស័ព្ទមួយពីរនាក់ហ្នឹងហើយបានន័យថាយើងចង់និយាយថាទូរស័ព្ទហ្នឹងនៅគូតម្ដងខ្ញុំកាន់ហងនៅខ្ញុំផងបានន័យថា password ប្រើមួយគ្នា account Facebook មួយហ្នឹងប្រើពីរចាចាអូចាំបានន័យថាអ្នកណាឆាតអីមកគូតម្ដងយើងក៏ឃើញចាឃើញទាំងអស់ហើយគាត់ក៏ដូចគ្នាដែរ account Facebook គាត់យើងក៏ស្គាល់ password គាត់ទៅស្គាល់ចាហើយដល់ពេលមើលហ្នឹងយើងមិនមែនអ្នកបានឃើញមុនគេទេខាងគូតម្ដងអ្នកបានមើលមុនអញ្ចឹងហ៎ចាគាត់ឃើញចាខ្ញុំមើលឃើញហើយខ្ញុំប្រាប់គូតម្ដងខ្ញុំឃើញក្នុងរូបហ្នឹងខ្ញុំប្រាប់អឺចាឈ្មោះ Golden Rose ឈ្មោះ Fake ហ្នឹងបើកលុយឈ្មោះ Fake group Fake ទាំងអស់ Fake ទាំងអស់តើដូចធ្លាប់មានប្រិមត្តផ្ញើមកថាឆាតបោកប្រេះហើយអញ្ចឹងហើយហើយគូតម្ដងណែចោលរណៃតែពងកលឺបោកអញ្ចឹងនេះចាហ្នឹងហើយកលឺបោកហើយពួកបោកនេះអខោនប្រិមត្តអត់យល់តែឥឡូវរៀបរាប់ប្រាប់ប្រិមត្តមកថាអខោនហ្នឹងយ៉ាងមិនទៅសេឡើងដល់របៀបមិនចាឈ្មោះ Golden Rose ប្រិមត្តចូលមើលនេះបងដាក់ក៏ profile ដាក់រូបអខោន Golden Rose ប្រិមត្តមើលអឺមានអី Golden Rose មួយទៀតបងមកទៀតប្រិមត្តចូលមើលអខោនឹងមើលហើយធ្លាប់ឃើញអត់ធ្លាប់មានឆាតតែប្រិមត្តអត់ហើយនឹងស្ទាយឆាតមកតែមួយនោះចេញមកធំតា Where are you from អីនេះ Like you friend អី today អីមិញនេះ Hello អីស្ទាយតែស្ទាយតែមួយអាស្ទាយចូលបោកអីហ្នឹងប្រិមត្តចូលមើលមកស្គាល់អត់ទេធ្លាប់មានឆាតទៅអត់និយាយទេខ្ញុំថាផ្ញើរូបខាងផងសិតផ្ដល់អាសយដ្ឋានមកខ្ញុំនឹងជួយអ្នកបានមើលតែសោដាក់មកហ្នឹងស្ទាយបោកទេហ្មងតែបបាក់ចិត្តស្អីនោះមិនមែនមកមានតែអ្នកតំណស្នេហាអីទេគឺបោកតែមកនឹងពួកហ្នឹងចា៎ឥឡូវគូតដឹងគាត់រឿងហ្នឹងក៏អត់ព្រមការមែនឬមកក៏មិនសំខាន់យករូបនិយាយទៅប្រពន្ធហ្នឹងត្រូវជាប្រពន្ធហើយចាអាណារូបហ្នឹងរូបដែលថាខ្ញុំកាត់មកនិយាយទៅមិនបាត់បាត់កាត់មកបរោះតអីប្រេះប្រដាស់ចាចាគេប្រេះមិនខមមិនថា fake account ទេរូបហ្នឹងគឺ fake account fake គេ account ហើយនឹង style ឆានស្ដាយបោកចាប់មើលទៅប៉ោះបានអត់អឺរូបកាត់នេះរូបនេះគឺកាត់តទាំងស្រុងមិនមែនរូបរបៀបកាត់តដាក់ខាងស្រីនៃចិត្តគាត់ឬមួយក៏អីទេវាគ្រាន់តែយកតាមកាត់តហ្មងតាមកម្មវិធីរបស់ទូរស័ព្ទដៃរបៀបស្ទាយថតហូបគេអាចយកហូបថតមួយមកដាក់គេហូបថតមួយហើយដាក់ហូបនៅកណ្ដាលអីចឹងទេហើយគូតម្ដងគាត់នឹងប្រកាន់រឿងចំណុចកន្លែងហ្នឹងហើយគាត់មកគាត់របៀបមិនខ្លះនេះបើសិនជាគេឃើញទៅគិតមិនវិញមនអ្នកស្រុកឃើញអើបើសិនជាអ្នកនេះគេកន្លែងគេមើលដឹងថៅកាត់ហ្នឹងបងបាក់ចិត្តតែមកឯងគូដឹងចង់និយាយថាយើងអ្នកនៅក្រុងយើងអត់ទេចង់និយាយចឹងចង់និយាយថាយើងអ្នកធ្វើការមួយខាងហ្នឹងយើងគ្រាន់មើលយើងដឹងថា fake ហើយតែអ្នកនៅឥឡូវស្រុកមកវិញនោះសួរអ្នកនោះអ្នកប្រចាំមកឥឡូវមានអារម្មណ៍មិនទៅខ្ញុំណែ
ចាំបើជួអ្នកប្រច័ណ្ឌអូគាត់មានរ៉ាំមិនយាយមើគាត់ប្រច័ណ្ឌនិយាយរួមគាត់ប្រច័ណ្ឌមកពួកគាត់មើលរឿងបងទៅអត់ឥឡូវសួរគាត់មើលខ្ញុំថតមួយស្រីវិញគាត់យ៉ាងម៉េចណៅខ្ញុំអត់ឥឡូវគូទៅដឹងមួយនេះគូទៅដឹងមែនចាចាគាត់មិនណាគូទៅដឹងគេហ្នឹងហ៎អូយចាក់ពីការសុភាមួយថ្ងៃវិញដឹងថាគូទៅដឹងទេបើការខែ3អូយបងមិនឯងថឹងគួយឲ្យថងខ្លួនមកខ្ញុំសិតបងឯង2 3ប៉ោហ្នឹងមិនគួយឲ្យថងខ្លួនស្រួលខ្ញុំសិតអីនិយាយដល់នេះក្រុមពួកឯងលូរហូតអត់លឺទេលូថតរហូតអត់ទេខ្ញុំស្មានតាថានឹងខ្ញុំស្មានតាបងខខតទេពួកឯងមិនទៅចូលកម្មវិធីមិនទៅចូលកម្មវិធីគាត់ថាចេះល្អតាហៅប្រុសនឹងមកបកស្រាយមិនត្រូវហើយខ្ញុំស្មានតាហៅគូទៅដឹងនឹងមកបកស្រាយចាដឹងអូនទេគាត់ពូទៅដឹងអូនហើយគាត់នាំសង្សារគាត់មកនោះគឺដោយសារតែចេះពូដឹងផងសង្សារផងមិនវិញពូដឹងគាត់ចេះគាត់ដឹងប្រពន្ធហ្នឹងឯងប្រពន្ធពូទៅដឹងគាត់ចង់និយាយថាចេះពូទៅដឹងគាត់ហ្នឹងគឺចាត់ការហើយហេតុសំខាន់ហ្នឹងគឺមាន account Facebook មួយហ្នឹងគឺឆាតមកហ្នឹងគឺលក្ខណៈញ៉ែពូដឹងមកគាត់គាត់ក៏អត់ដឹងចេះគាត់ចង់រើរើអាមរៈព្រោះនោះចាបើគាត់ជាបណ្ដាវិស៊ីហេតុគាត់នាំសង្ឃគូដឹងមកគាត់មកឥឡូវកណិការជួយដោះស្រាយថាមរៈព្រោះនេះជាណែហ្នឹងហើយឥឡូវបងមានអារម្មណ៍អីពេលឃើញរូបនេះមើលអារម្មណ៍ហ្នឹងមកនិយាយចំមីក្រូនិយាយបហាចោលមានអារម្មណ៍ថាដូចជាបបាក់ចិត្តដែរឃើញចឹងហើយមកបបាក់មិនឃើញបបាក់រឿងស្អីហើយខ្ញុំសួរបបាក់រឿងអីឃើញថតជាមួយគ្នាចឹងបើអ្នកស្រុកអ្នកអីភូមិឃើញទៅវាថាម៉េចម៉េចអីហឹមឲ្យថាមកថាម៉េចបើគាត់ទៅថាម្នាក់ហ្នឹងផុសស្នេហ៍ឬជាសង្សារអីទៅខ្ញុំមកពីណាទៅយកទូរស័ព្ទ iPhone នេះមួយយកមុខទៅទុកឲ្យណាទៅចឹងបើណេះដែរឃ្លាតពីផ្ទះមកម៉ោងផងចាអរឡើយនិយាយអស់ចិត្តមកមិនទៀតបងហើយឥឡូវមិនមកធុបកែឬក៏មិនឬក៏គ្រាន់តែចង់បងខ្ញុំចង់ដូចថាអត់ចេះអង់គ្លេសអត់ចេះសូវចេះនិយាយអីទេឲ្យមកដល់ហ្នឹងឲ្យខាងបងជួយបកស្រាយបកប្រែតិចមកចាឥឡូវវាធ្វើអញ្ចឹងសមឬមិនសមមនុស្សប្រុសម្នាក់ហ្នឹងសំខាន់ណាស់ឥឡូវនិយាយហ្នឹងវាមិនដឹងប្រុសឬក៏ស្រីទេអសរហ្នឹងគឺអសរពួកណាពួកតើមិនមិនដឹងថាស្រុកខ្មែរហ្នឹងទេសួរអារម្មណ៍គាត់វាស្រុកខ្មែរទេបងអាខោននេះអាខោន fake មានន័យថាមនុស្ស fake មនុស្សបកកាយអាខោនហ្នឹងវាមានលេខខ្មែរតែមកទៀតមានលេខខ្មែរតែតទៅមកទៀតលេខប្រហែលហ្នឹងលេខនៅក្នុងទូរស័ព្ទហ្នឹងស្រាប់ចា410គាត់096គាត់ហ្នឹងហើយ096ហ្មងទៀតមើលក្រុមកាងារតែមើលឲ្យអស់ចិត្តគាត់ងាប់ហើយរឿងប៉ុណ្្នឹងសោះគាត់បានប្រាប់ប្រច័នប្រពន្ធគាត់ប្រាប់ដែរនៅពេលដែលមុនហ្នឹងគាត់បានប្រាប់ថាខាងខាងផុសហ្នឹងគាត់ចិនចិត្តគេហើយគាត់មានអ្នកបកប្រែឲ្យទៀតមានស្រីតែមកមានមនុស្សស្រីតែមកតែមកសួរនំសំសួរថាម៉េចសួរញ៉ៃតែមកឮឮសំឡេងខ្ញុំចុចបិទហើយចង់និយាយទៅចេះប្រិមិត្តបងម៉ៃដាក់អាឆាតនឹងចូលទាំងអស់ហាមើលឆាតទាំងអស់ប្រពន្ធគាត់ឬក៏គូដងគាត់អ្នកមានតបទេខ្ញុំមានខ្លាចអត់មានតបទេហើយមានគាត់ប្រចាំនេះសម្បើមកអត់តបចាមកឥឡូវកានិកាសុំអានអានសារនឹងទាំងអស់ហ្នឹង ABC ក៏បានខ្ញុំអត់ចាំបងស្ដាប់ទីសិនឥឡូវស្ដាប់សិនហូតណាអឺទី1គឺ account ឈ្មោះឯងហើយក្រុមកាងីជួយហុញវាមកលោតាមកានិកាអានហ្នឹងមកចាដាក់ពី account ណាហ្នឹងឯងទីដាក់ចាអត់ទេតែគេរូមកសុំទី1ហ្នឹងគឺកាប់តសេថាសេចក្តីស្រឡាញ់ថ្ងៃប្រាថ្នាបានគាត់ទៅចេញមកឃើញតសេអត់ត្រូវឆុងឯងភាសាខ្មែរអត់មានសេចក្តីស្រឡាញ់ថ្ងៃប្រាថ្នាទេបានន័យថា Google Translate គាត់ម្នាក់ហ្នឹងគឺជន់បរទេសហើយតសេអសអង់គ្លេសទៅវាចេញមកបែបអញ្ចឹងបោះអត់ត្រូវឆុង Where are you from ហើយបើមនុស្សស្រឡាញ់គ្នាសួរ Where are you from ទៅអីបើមនុស្សថតគេសិនវាអាយុក្រុមវាអាយុក្រុមនឹងស្មាននឹងឆ្លើយសួរថាតើអ្នកមកពីណាអ្នកនៅកន្លែងណាប្រទេសណាអញ្ចឹងនៅប្រទេសណាអញ្ចឹងហើយបន្តមកគាត់ទៅសេទៀតថា I like youអាឡាយូនឹងស្មានខ្ញុំចូលចិត្តអ្នកបានមនុស្សនឹងអត់ដាច់ស្គាល់គ្នាទេអត់ដាច់ជួបគ្នាពីមុនមកទេហើយនឹងបន្តមកទៀតមានពាក្យថា friend hey today good day ថ្ងៃនេះថ្ងៃល្អហើយបន្តមកក៏បកប្រែទៀតក៏ថាខ្ញុំចង់ធ្វើជាមិត្តរបស់អ្នកក្នុងនឹងខ្ញុំនឹងចាប់ផ្ដើមអាជីវកម្មនៅកម្ពុជាខ្ញុំចង់ឲ្យអ្នកនៅក្បែរខ្ញុំខ្ញុំនឹងដោះស្រាយបញ្ហាហិរញ្ញវត្ថុទាំងអស់សម្រាប់អ្នកដែលមានមនុស្សធម្មតាណាប្រទេសហិរញ្ញវត្ថុអីមកចេញមកហិរញ្ញវត្ថុនឹងលុយដោះស្រាយបញ្ហារឿងលុយកាក់បើមនុស្សធម្មតាគេប្រើពាក្យលុយតែនេះបោកសិតជាងសារហិរញ្ញវត្ថុហើយមួយទៀតគេថា thanks SMS please trust me believe me real love real life អស់ពីទៅសេខ្មែរអស់ចិត្តមកទៅសេអង់គ្លេសវិញម្ដងហើយឆាតមកទីផែអសខាងក្រុមនេះអសអរ៉ាប់បានស្អាតតែមិនដឹងថាគាត់នឹងជាជនជាតិអីព្រោះមិនតបចាហើយគាត់នេះអត់តបអញ្ចឹងអត់ដឹងថាហ្នឹងហើយចឹងមិនប្រាប់ថាបងឯងប្រច័ណ្ឌគេនេះមើលផងគេតបអត់អត់មានតបទេតើម្នាក់ហ្នឹងអត់ដឹងថាខ្មែរឬជាតិជាតិអីតែប្រច័ណ្ឌលេខសំហ្នឹងមែនអង់គ្លេសផងដូចស្អីអារ៉ាប់ផងព្រោះមិនដឹងថាគាត់ជនជាតិអីបើមិនតបផងហ្នឹងហ្នឹងហើយហើយអសនេះគឺអលេខទូរស័ព្ទដែលដាក់មកនេះគឺតេចង់បញ្ចូលគឺតេមិនចូលទេព្រោះលេខហ្នឹងក្បាលដឹងកតុយស្អីគេទេចាខ្ញុំទៅនេះហើយបងឯងតេអីបើប្រាប់ថា account fake នៅតាមដានរឿងអីគេទៀតអូដល់ហៅគាត់មកសួរហ្នឹងហៅអីបើលោកបរទេសហ្នឹងហ្នឹងមនុស្សរោគចិត្តចឹងហ្នឹងហៅមិនមកបងអញ្ចឹងនិយាយថារាល់ថ្ងៃពិភព Facebook មកពីបងដើរលេង Facebook តាំងបង្កើតពីបងថ្ងៃ
account ni ke at dai tang add friend ke man tang dai confirm phong bo at dak rup pat account hack hai ma dak rup pat hai lakana tha rup man dang je sai sai muay thai do muay tiet ko ke at dai confirm yo dai pu ti muay vi mien karanei bauk loy pi bo tes mao karanei ni aich ba san chi baon srei top do chong lang chong lang ke aich nang jey tha lou ke mien loy 10000 dollar phnya ma oi hai baon srei phnya 5000 dollar ta oi ke san rư phnya ma dong 2-3 riel hai chong khroy bauk ban nang aich ta ni baon srei at mien man to hai ban pe cham aich cham aich ba ke man to phong nang ni chngol dol aich srob sik dai ma oi mien aich dos srai te chan man chan lo lou ko ko tha bơ cặp trong to đập ê ơi kia chất khang ai nè sọc khơi đó sẽ thầm trong ai nè sọc khơi nè sọc share Facebook nưng lan đó share page mới đi xi lần mà cái trong này cái bị xi lần mà nó lên bài cho mà mơ mà ai đó tao đám tao khiên giấy với anh em cứ bắt bằng nó sọc quá anh giấy ra mình pin chất nè sọc cho mơ ABC mà hay snap ABC cho mà store squad alo bọn ca đâm bay nè sọc với ca đâm bay ประพนธ์ mà anh ấy xin lỗi xin lỗi đấy sân bao kia cắt to hộp kia đài mà hộp dương đ cũng khoa lưng cái này thường con ai nhận chơi sầm đuôi con ai sẵn lấy chơi sầm đuôi nhắm sẵn bấm pin chết bao ngày phong tầng phố đây cả bấm pin chết của anh chết hồi xưa là cô từ đang nhắm bấm pin chết cô từ tua cho tới từ tua do nắng trăng vậy thôi mà bấm phớm mình phớm phớm mấy kì nếu bọn anh vậy thì chắc mắc mà lấy bọn anh ăn trong cá rồi môi còn mày đừng sao xua này mà riêng kèm to phong thôi thì đừng sao xua lấy hạt trong cá rồi môi còn mày thừa hướng đi ABC đó thằng hiền vậy thằng thao này thao phải thao ăn cho bao lâu hạt đây tặng à hai bài này trong họ hướng cái smart này mà ăn trong cá mền bơ chấm bơ nhom với anh bật chơi vùng hàng khó nhà rong hàng hàng vậy thằng chụp dơ mong mấy bạn thấy chụp dơ bùng đang hướng ấy không bà anh đang hưởng ấy mà anh phải chọc tầng chăng hay sao nè chọc xà lanh không tôi đang hưởng ờ mà anh chọc xà lanh tầng chăng nè mà nghe mình lẽ lục rẽ mà anh đang hưởng tới xưa luôn tiếng đại khang tiếng đại khang nó cái nơi khang nó nổi nơi nổi nó là bộ đây giờ lấy mao nhầm tay tới cho anh chăm chơi bộ phải nơi na nơi này tới bây giờ mình lấy mai cái tay mình hồi sôi cả bộ mùi nữa mấy bạn chọc tay cái giấy bịa thắt kê chọc xà lanh hay chăng chăng chọc nó mong mía rắm mình bên chân được một chăng mướp phải chọc mình phải chọc bây giờ tao mía rắm mình không អត់មានអារម្មណ៍មិនមែនចូលទៅដល់ថ្ងៃគេនិយាយពាក្យបាយក៏បាយចប់ក៏ចប់មកនឹងមុខខ្ញុំហាត់មានអារម្មណ៍អីទេអត់មានអារម្មណ៍អីទេអត់មានចង់តាមរកនងសួរវាចង់និយាយថាពេលខ្ញុំឃើញរូបនឹងយកមកកាត់តមួយខ្ញុំអញ្ចឹងខ្ញុំខឹងដែរអារឿងខឹងឯណោះខឹងហើយគេមិនដឹងអីចេញមកចាបងមកសុំចេញមានអីចូលរួមគាត់ថាខ្ញុំចង់យ៉ាងតិចណាគាត់ថាគាត់ជិះមកប្រុសហ្នឹងបាននិយាយចាំតែគាត់អត់មែនតើក្រតតែពាក្យសម្ដីរូបពីកាត់តបណ្ដាគាត់យកធូរទៅគាត់ណាគូថាគាត់ក៏បានហើយខ្ញុំមកតការខ្ញុំមិនទៅចាខ្ញុំខ្វាយខ្វាយបានហើយសុខជាមួយគ្នាខ្ញុំនិយាយចាំខ្ញុំជិះមកប្រុសដែរខ្ញុំឆ្លាញ់មួយឆោតតាខ្ញុំមកឆ្នាំមកហត់ដល់ជួបតែមិនចូលរួមព្រោះតែមានរឿងអីក៏ដោយគាត់ខ្ញុំមិនដាច់ខ្វល់ដែរប្រចាំខ្ញុំឆោតតាខ្ញុំមកខ្ញុំដែរគាត់ថាខ្ញុំចាំគាត់មិនដូចនរប្រាច់ពាក្យមានតែគេមកគេឈួរឲ្យពួកដៃទៅឆោតខាងហ្នឹងចាតែខំសំគមឲ្យហើយយើងគាត់តែឃើញគេកាត់តចឹងមកតិចបងចង់តែគេកាត់តមកដល់គេមិនដាច់ខ្វល់ផងខ្ញុំនិយាយចាំបងចាអរគុណបងសេកាចូលរួមមកប្រិមិត្តម្នាក់មាត់ម្នាក់មាត់មកឥឡូវខាងប្រុសចង់បញ្ចប់និយាយត្រង់មកខាងប្រុសគាត់ចង់បញ្ចប់ចាគាត់ថាឲ្យតតខាងស្រីនឹងតរឃើញម្នាក់នឹងមកនិយាយគ្នាច្បាស់លាស់សិនហើយតែនិយាយស្អីបើប្រាប់ថាខោនឹង fake ហើយនឹងហើយអសអារ៉ាប់នឹងហើយនៅនិយាយយកអានឹងមកធ្វើជារឿងទៀតហើយចង់ផ្ដាច់ពាក្យទៀតហើយចង់អស់ចិត្តធំនឹងហើយឈប់ស្រឡាញ់ទៀតហើយសួរតតតងគ្នាមួយឆ្នាំមកម៉ងម៉េចនឹងមកឥឡូវប្រិមិត្តសុំម្នាក់មួយម៉ាត់កុំឲ្យថាខ្ញុំនិយាយតែម្នាក់ឯងគាត់ចង់ការនឹងយើងដឹងយើងថាអាខោ Facebook យើងត្រូវតបគ្នាទៅវិញទៅមកមិនចឹងបងចាចាហើយមើលខាងស្រីគេអត់តបទៅវិញផងគេលាក់គេមកនិយាយរួមទៅអញ្ចឹងគេច្រានបោកយើងហីបងចាគេខំមកបោកយើងគេកាត់រូបភាពតអញ្ចឹងបើអូនប្រុសប៉ុណ្្នឹងចឹងនិយាយថាគាត់ចង់ការមួយអូនស្រីហ្នឹងហីចាប៉ុណ្្នឹងហីបងអើអរគុណបងសេកាចូលរួមមកសុំបន្តពីព្រះមេនីស្តាបើយើងបន្តទៀតបច្ចៈណារឿងដែលបងស្រីមកដល់ស្ថានីយ៍វិទ្យុ ABC នេះគឺប្អូនស្រីគាត់មកដល់ក៏ប្រាប់ថាគាត់សុំលាក់ឈ្មោះឲ្យគាត់ចិត្តដល់ថ្ងៃរៀបការហើយស្រាប់តែមាន account Facebook មួយហ្នឹងឆាតមកគាត់ហើយនិយាយសុំស្រឡាញ់គាត់ហើយនិយាយអីអញ្ចឹងទៅហើយដាក់រូបគាត់ហ្នឹងកាត់តរបៀបថានៅក្បែរអីអញ្ចឹងទៅតែរូបហ្នឹងយកស្មាតកាត់តលក្ខណៈនៅលើក្រែឬមួយក៏អីតែរូបលក្ខណៈអាកម្មវិធីedit តោះ edit ដាក់រូបថតយើងអញ្ចឹងទៅកាត់តពីណាពីណាមកដាក់នៅក្នុងដាក់នៅក្នុងប្លោះមួយហើយគេដាក់មករូបទៀតអញ្ចឹងទៅដាក់ចិត្តគ្នាអ្នកណាមានកម្មវិធី iPhone នឹងជួយកាត់តឲ្យគាត់មើលតិចក្រែងនោះគាត់ថាយើងចេះតែថាយើងកាន់ជើងខាងស្រីកាត់តឲ្យគាត់មើលតិចទៅដាក់រូបសាមុនមួយរូបកានិកាហើយដាក់រូបបងប៉ូលីននៅកណ្ដាលផងហើយឲ្យគាត់មើលទៅថាហ្នឹងវាកម្មវិធីស្អីគេចាហើយដល់ពេលឥឡូវហ្នឹងគាត់និយាយថាអត់សុខចិត្តទេគាត់ចង់បញ្ឈប់ពិធីមង្គលការគាត់ចង់ចាប់ត្រឹមហ្នឹងហើយគាត់ចង់អស់ស្រឡាញ់អញ្ចឹងឥឡូវសុំការចូលរួមពីព្រះមនីស្តាបន្តទៀតបងវិសុខកណ្ដាចាវិសុខបងបាទតែនេះនិយាយទៅបងស្រីទាំងពីរគាត់ថាកណ្ដានិយាយ fake ហ្នឹងគាត់យល់
អូមែនណា account Facebook account បន្លំ Facebook បោកបន្លំហ្នឹងហើយចាបាទតែយើងបងអូនប្រុសបងអូនស្រីហ្នឹងយើងមុននឹងមិនជឿទុកចិត្តគ្នាយើងស្ដៅស្រៀងទាំងឲ្យមកដល់ ABC ហើយគឺ account បោកពិតប្រាកដបាទដើម្បីថា account បោកហើយយើងបងអូនប្រុសហ្នឹងពិចារណាឡើងវិញមុននឹងនិយាយថាបែកគ្នាពួកពួកម៉ែតំគុំមកហើយខាងស្រីក៏បញ្ជាក់ការពិតដែរហើយថាវ៉ែអាវ៉ែ Facebook បោកហ្នឹងគឺវាកាត់តអញ្ចឹងទេបើកាត់តប៉ុណ្្នឹងឲ្យពួកប្រចាំទៅបងប្រុសអើយពួកប្រចាំនេះបាក់ទ្រីនេះមើលអញ្ចឹងខ្ញុំមិនដឹងនិយាយធំមិនថាខឹងក៏ដូចខឹងខ្ញុំចង់សើចក៏ដូចសើចចង់ខលតែលេខហ្នឹងទៅឲ្យ ABC ខលតែលេខហ្នឹងជួយថាខលលេខហ្នឹងជួយថាខលចូលជួយថាអេមកអីលោកគាត់ប្រហែលទីតនិចមួយថ្ងៃខ្ញុំវិញធ្វើម៉េចឲ្យខ្ញុំតេទៅហ្នឹងខ្ញុំមានអីខ្ញុំចង់ញ៉ាយញ៉ាយកាលការតាមមើលទៅបងខ្ញុំញ៉ាយវិញហើយខលហាកងនេះព្រោះថាកដាទៅនេះតាទៀតចាដើម្បីជិះកិច្ចស្ដីដណ្ដឹងខ្ញុំសុំតែស្ដីដណ្ដឹងគាត់ក្នុងនោះមានខាងអាវុធហាត់ខាត់កដាផងអាវុធហាត់ក្នុងព្រំពេញផងលើកចំនួន41មុខណាក្នុងនោះប្រដាប់ដាក់អាវុធនិងកំភ្លើងអរេចេះការកាទៅអាចផ្ដល់អាព័ត៌មាននឹងនេះវាអាចលក្ខណៈបោកថ្មីដូចយ៉ាងចាស់ដែរតែខ្ញុំសង្ស័យដាក់ពីម្ដងទៅតែម្ដងទៅពីម្ដងឯណា account ហ្នឹងអា Facebook អាទឹមចាប់បានដុល្លារយើងចាយវិញនេះចាបងចាបាទហ្នឹងហើយអរគុណអរគុណច្រើនបងចាអរគុណតោះសូមបន្តពីខាងព្រះបណ្ឌិតស្ដាប់មួយរូបទៀតចាអាឡូមីសួរអាឡូអាឡូបងចាសូមចេញបងមានអីចូលរួមអឺកែខ្ញុំសូមចូលរួមតិចដោយសារតែខ្ញុំលឺពីយាយហ្នឹងពាក់ព័ន្ធនឹងប្តីហ្នឹងក៏ប្រចាំណាចានិយាយទៅខ្ញុំចង់និយាយថាបងស្រីដែរគាត់ជាមនុស្សស្រីហ្នឹងថាគុំយកអាមួយហ្នឹងវិញអេគាត់នៅហ្នឹងតិចតិចបងហើយបានខ្ញុំនិយាយចឹងមនុស្សប្រុសមនុស្សមិនថាស្រីមិនថាប្រុសពាក្យថាប្រចាំចេញមកពីខ្លួនឯងអត់ចាបងចាតែប៉ុណ្្នឹងឯងនេះខ្ញុំច្រើនណាស់តបតតណាស់បងអាឡូអឺដាច់សេវាបាត់ចាមកបន្តទៀតអូនមានអីទៀតទេចាអញ្ចឹងបានខ្ញុំប្រាប់ថាហើយខ្ញុំមកដល់គាត់យកវិញបើថានិយាយខែក្រោយការទៅមានបញ្ហាឈប់គ្នានឹងលើកយកខែនឹងខ្ញុំមកចន់ប្លែកកូនស្រីនឹងទាំងមូលមកហើយទាំងដែររឿងហ្នឹងអត់ប៉ັດសោះរឿងបោកគេបោកណានៃមកសោះគាត់ខ្ញុំមិនគិតថាគេបោកទេខ្ញុំខែតែខាងក្រោយនឹងអត់ចង់យកខាងស្រីហើយតែត្រូវឡើងមកវិញទៀតខែនេះបានគាត់ត្រូវចាប់ហើយចាប់ទៀតចាប់ហើយចាប់ទៀតបើមនុស្សស្រឡាញ់គ្នាគេគ្រាន់តែសួរមួយម៉ាត់អូនឯងធំត្រូវមិនធំត្រូវអូនឯងល្អមិនល្អតែប៉ុណ្្នឹងគឺចប់ហើយចាសម្រាប់មនុស្សម្នាក់ដែរស្រឡាញ់មនុស្សម្នាក់អត់មានហេតុផលត្រូវសួរសំញាំច្រើនទេមានតែមនុស្សម្នាក់នឹងអត់ចង់ស្រឡាញ់ចង់ផ្លាស់ប្ដូរហើយបើសិនជាគាត់គិតអញ្ចឹងហើយទោះបីជាគាត់ការហើយគាត់រស់នៅមួយគ្នាថ្ងៃក្រោយក្រោយមកខ្វះអីអស់ចិត្តហើយចាហើយសំពីតអស់ហ្នឹងអត់អាចគាត់រស់នៅមួយគ្នាមានក្តីសុខអីគាត់នៅតែមានបន្ទាត់មួយខណ្ឌនៅកណ្ដាលបើសិនជាគាត់នៅតែអត់បោះចោលអាកំណត់ថាប្រពន្ធក៏ប្រចាំថ្ងៃក្រោយពេលរស់នៅមួយគ្នាហ៊ានតែមានរឿងអីតិចគឺគាត់ប្រចាំហើយយករឿងហ្នឹងយកចេញមកជាហេតុផលនេះឯងពីមុនក៏អញ្ចឹងនេះឯងពីមុនក៏មានរឿងហ្នឹងចាចាចាគឺនៅតែអត់ចុះសម្រងមួយគ្នាមួយជាតិហ្នឹងនិយាយទៅចាចាអរគុណច្រើនបងសារការចូលរួមមកសុំពីខាងព្រះមនីស្ដាប់បើយើងមករូបទៀតអាឡូមីសួរអូមីសួរចាសុំចាញ់បងបងយកថាលើចាប់ចាប់ចាស់ព្រោះគាត់ចាប់រ៉ាងអញ្ចឹងប្រចាំផ្លាញ់ហ្នឹងចាបងអរគុណច្រើនបងសារការចូលរួមណាបងណាចាមកសុំបន្តទៀតព្រះមនីស្ដាប់ហើយតិចទៀតជញ្ញសួរគាត់តសួរខាងប្រុសម្ដងនេះឡើយសុំໄຂໄຂចាលើហើយបងអញ្ញុំកំពុងបាក់ឡាខ្ញុំកំពុងស្ដាប់រឿងអូនប្រុសពីរនាក់មួយអូនស្រីតែគូតដឹងណាហ្នឹងចាហើយខ្ញុំក៏ចូលរួមដល់យោបល់បន្តិចក្នុងនាមខ្ញុំជាមនុស្សផ្នែកណាចាហ្នឹងហើយសូមខាង ABC មិនបាច់ជួយសម្របសម្រួលពេកទេណាព្រោះមូលហេតុឲ្យខ្ញុំដឹងមនុស្សណាមនុស្សសូមអត់គាត់ទៅហើយគេទេប្រហែលមនុស្សតែគាត់ល្ងឹតល្ងងគាត់និយាយយកតែឈ្នះទេណាយើងលើកហេតុផលយ៉ាងមិនគាត់ឈ្នះណែមនុស្សតែល្ងងគឺអីមកតែជាមួយយើងយកតែឈ្នះទេអញ្ចឹងបើថាណាអូនស្រីនឹងបានរៀបការជាមួយគាត់ហ្នឹងណាគឺមានបញ្ហាធំថ្ងៃក្រោយឡើងថ្ងៃក្រោយឡើងបញ្ហាសូមបងអូនឃើញកាកាន់តែប្រច័នឃើញហ្នឹងដល់អាកសម្រាប់បាយធ្វើបាបអញ្ចឹងវេទនាទៅអូនស្រីនឹងបានទៅគឺវេទនាហ្មងចំណែកមនុស្សល្ងងដូចគាត់ហ្នឹងគេបញ្យល់ហេតុផលឲ្យគាត់នៅតែអញ្ចឹងទៀតអត់បានទេអត់បានទេតែហ៊ានដល់ការថ្ងៃក្រោយឡើងគឺមានបញ្ហាធ្ងន់ហ្មងបងស្រីហ្នឹងចាតែបងអូនយកបងអូនយកមតិបងយកតែប្រច័នណាបើថាខុសបោះចោលបើត្រូវគិតមើលសម័យឥឡូវនេះគឺកាន់តែគ្រឿងប្រច័ននឹងទៅសាហាវហួសហេតុទៅវាអត់មានគិតទេហើយចឹងគាត់មនុស្សគាត់ហ្នឹងមនុស្សអត់ចេះអសរផងហើយគាត់និយាយយកតែឈ្នះហ្នឹងត
ឯងថ្ងៃក្រោយឡើងវេទនីឲ្យបងស្រីហ្នឹងចាចាហ្នឹងហើយខ្ញុំសូមចូលរួមនៅប៉ុណ្ណឹងនេះឲ្យគិតពិចារណាតិចមើលទៅហ្នឹងហើយមនុស្សដែលលោកលងគឺតិចយកតែឈ្នះទេអត់មានយល់ពីហេតុផលទេមួយម៉ាត់ប៉ុណ្ណឹងបានហើយណាចាអរគុណច្រើនបងសម្រាប់ការចូលរួមចាអរខ្ញុំអរគុណ spot ខ្ញុំមួយសិនចាអរគុណតែកាន់កងហ្វូឡុងមួយសាយតដោះកោហ្វ្រាំងបេបេចាហើយនឹងទឹកខាងទឹកពិសាសុបហៃតិចក៏ដូចជា spot page របស់យើងជាច្រើនទៀតណាចាតោះសុំបន្តពីខាងកញ្ញាចាមកសុំខ្ញុំសុំចាក់ la page ព្រមរកមិនមក page អូចាបាញ់យោទេប្តីនឹងចង់ចាអាប្រិមិតចេះតែបាញ់បាក់គេអញ្ចឹងមកគាត់រឿងប៉ុណ្្នឹងមិនទៅស្ដាប់ហេតុផលទេបងហ្នឹងលេងតែមកទៅចៃមួយទៀតទៀតមានច្រើនណាផេកអាចារ្យអីផងគាត់ ABC ផងចាំផ្ទុះខ្ញុំហ្នឹងចង់ដោះដៃហ្នឹងចង់ដោះដៃហ្នឹងយើងឡេះតែប៉ុណ្្នឹងចាទៀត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 អីគេរោទៀតនេះរោរហូតលើកមិនតាន់នេះជួយលើកផងឲ្យអាខាងស្រីហ្នឹងឈប់យកអាប្រុសហ្នឹងទៅសម្រាប់អាប្រយោជន៍ទេអានោះផងអូអីមិនតាន់បានអីផងប្រច័ណ្ឌដាក់វិញចេះចេះហើយហើយមិនដឹងខ្យល់អីផងយកផងទៅទៅជាមួយគ្នាមានកូនមានចៅទៅអាមនុស្សអត់ចេះគិតចឹងជាសោះយ៉ាងយកទៅធ្វើប្តីហ្នឹងក៏វាមិនបាននៅជាមួយគ្នាយូរម្បែងដែរចាទៀតមានចិត្តច្រើនណាមានច្រើនខ្លាំងណាប្រិមត្តឥឡូវចាបងក៏អត់យល់មែនតែនណាអត់យល់មែនតែនហ្មងឥឡូវចាំវគ្គក្រោយចាំបញ្យលឥឡូវខ្ញុំសូមអនុញ្ញាតពេលសម្រាប់ពីកម្មវិធីបន្តិចសិនប្រិមត្តចាំរងតាមចាំទស្សនាជីវិតតឲ្យក្រុមការងារយើង Play Sport ក្នុង Page សិនបាច់បិទ Live ទេចាំបន្តិចទៀតយើងចូលមកជួបគ្នាបន្តទៀតណាពីកម្មវិធីដែលការឧបត្ថម្ភពីកងហ្វូឡុងនៅម្សៅតដោះកោហ្វ្រាំងបេបេហើយសម្រាប់ប្រិមត្តដែលត្រូវការនៅក្រុមមុខអាហារបំពន់សុខភាពមានតដោះកោសាបសាសឡាក៏ស៊ីស្មៃនៅពីមិនមែនស៊ីស្ដាយ GMO តាក់តងទៅកាន់លេខ0កណិលេខកណិកាគឺ017 372000 017 372000និងលេខទូរស័ព្ទរបស់បងជីវ័ន085251919 085251919